នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសម័យកូវីដពេលរៀបការពាក់ម៉ាស់បែបនេះទើបតបតុលបានប្រិមត្តប្រកាសជាបានដឹងហើយថាអំឡុងពេលនេះវីរុសកូវីដកំពុងតែរាតត្បាតនៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជានៅជុំវិញពិភពលោកដែលពិតជាធ្វើឲ្យមនុស្សជាច្រើនភ័យខ្លាចមិនហ៊ានចេញទៅណាផ្ដេសផ្ដាសនោះទេដូចជាកម្មវិធីជួបជុំជប់លៀងជាពិសេសពិធីមង្គលការតែម្ដងហើយនៅក្នុងប្រទេសកម្ពុជាយើងមង្គលការជាច្រើនត្រូវបានរំសាយក៏ដូចជាលើកពេលដោយសារតែគ្មានភ្ញៀវចូលរួមអ្វីដែលហួសចិត្តនោះមង្គលការមួយរៀបការពិតមែនប៉ុន្តែបែរជាកូនកំលោះកូនក្រមុំអ្នកកំដរពាក់ម៉ាស់ដែលមើលទៅពិតជាគួរឲ្យចង់សើញចំណែកឯអ្នកចូលរួមបែរជាមិនពាក់ម៉ាស់ទៅវិញឃើញបែបនេះហើយបានធ្វើឲ្យមហាជនជាច្រើនចូលខមមិនលក្ខណៈលេងសើចជាច្រើនផងដែរដើម្បីកាន់តែជ្រាបច្បាស់សូមបងប្អូនទស្សនាវីដេអូនេះទាំងអស់គ្នាណៅ